សួស្តីអ្នកទាំងអស់គ្នា feature ទាំងអស់នេះដែលខ្ញុំនឹងបង្ហាញនៅលើ Telegram អាចជាអ្វីដែលអ្នកទាំងអស់គ្នាអត់ដែលដឹងទី1គឺកំណត់ main profile អញ្ចឹងឧទាហរណ៍ថាមានរូបភាពមួយដែលយើងចង់ដាក់ជា profile ទោះបីជារូបភាពយើងមានច្រើនក៏ដោយយើងអាចកំណត់រូបភាពដែលយើងពេញចិត្តបានដោយករណីនេះអញ្ចឹងខ្ញុំកំណត់ logo ជា main profile របស់ខ្ញុំអញ្ចឹង Telegram នេះ profile នៅពេលដែលគេ view ធម្មតាទៅនឹងឃើញ logo មិញហ្នឹងឲ្យបងប្អូនឃើញអត់ឥឡូវនេះយើងមកកំណត់ username Telegram តើគ្នាខ្ញុំឃើញគ្នាយើងពេលច្រើនអត់បានដាក់កន្លែងហ្នឹងណាអញ្ចឹងកន្លែងហ្នឹងសំខាន់ណាស់តើគ្នាដែលវាអាចជំនួសលេខទូរស័ព្ទបានពេលខ្លះយើងអត់ចង់ឲ្យគេដឹងលេខទូរស័ព្ទយើងអាចឲ្យ username ទៅគេអាច add មកយើងបានអញ្ចឹងយើងគ្រាន់តែកំណត់ដាក់ឈ្មោះយើងអញ្ចឹងមកឲ្យជាសញ្ញា text ទៅរួចទេបងប្អូនហើយ username ហ្នឹងវា load នៅកន្លែង QR code ទៀតណាឥឡូវនេះខ្ញុំមកបង្ហាញពីរបៀបដែលយើងអាចមើល chat ហើយអត់គេអត់ដឹងថាយើងស៊ីននេះហើយយើងក៏បានចូលស៊ីននេះប៉ុន្តែយើងអាចអានអត្ថន័យ chat របស់គេបានអញ្ចឹងគាត់នឹងคลิกលើ profile រឿងយូរបន្តិចមកអញ្ចឹងតើគ្នាឃើញផ្ទាំងបែបនេះគឺតើគ្នាអាច scroll ទៅលើទៅក្រោមមកអានមក message មកចប់បានគឺគេអត់ដឹងថាយើងស៊ីននេះហើយជាក់ស្ដែងក៏អត់មាន notify ថាយើងស៊ីនដែរលយមែនតើមួយវិញទៀតទៅទៅមួយការផ្ញើសារតើគ្នាឧទាហរណ៍ថាខ្ញុំចង់ respond ទៅលើ message មួយនេះហើយការផ្ញើសារក៏លយដែរពេលដែលខ្ញុំ respond ខ្ញុំអាចកំណត់ schedule បានណាគឺខ្ញុំអត់ទាន់ឆ្លើយតបពេលហ្នឹងឯងខ្ញុំអាចឆ្លើយតបនឹងថ្ងៃស្អែកឬក៏ពេលណាមួយបានខ្ញុំអាចកំណត់ដាក់ click កន្លែង send ឲ្យយូរមកតើមកតើគ្នាឃើញប៊ូតុង schedule message ហើយអញ្ចឹងនៅកន្លែង message នេះយើងអាច schedule បានយូរមែនតើតើគ្នាអាច schedule ក្នុងថ្ងៃឬក៏ទៅថ្ងៃក្រោយក៏បានដែរថ្ងៃស្អែកថ្ងៃកាត់ស្អែកអីបានទាំងអស់ហើយយើងចុចកន្លែងប៊ូតុងពណ៌ក្រហមនេះដើម្បីមើល message schedule ហើយមួយទៀតគឺខ្ញុំ respond ដោយអត់មាន notification នេះអត់លើសំឡេងទេអញ្ចឹងខ្ញុំសង្កត់លើកន្លែងផ្ញើឲ្យយូរនឹងដែរហើយបន្ទាប់មកទៀត send without sound ទាំងអស់គ្នាអញ្ចឹងសារហ្នឹងផ្ញើទៅគេហើយគេអត់មាន notification ទាំងអស់គាត់ថា load message ប៉ុន្តែអត់លើសំឡេងអីទេទាំងអស់គ្នាមួយទៀតបងប្អូននៅក្នុងឆ្នាំ2023នេះលយមែនតើដែល Telegram បានដាក់ដំណើរការនៅមុខងារឲ្យ user របស់គាត់អាចធ្វើការ post story បានដូចជា Facebook Instagram ហើយនិង WhatsApp អញ្ចឹងដែលនៅក្នុង story អាច post ទាំងរូបភាពឲ្យជាមួយនឹងវីដេអូខ្លីៗនៅក្នុងនោះបងប្អូនអាចធ្វើការ share story អាចធ្វើការ comment story ក៏ដូចជាការ react ផងដែរហើយដើម្បី post បងប្អូនគ្រាន់តែចូលទៅកាន់ profile story របស់បងប្អូនមិញហ្នឹង click ទៅគឺមកដល់កន្លែង screen មួយនេះហើយឥឡូវនេះខ្ញុំសាក post រូបភាពមួយអញ្ចឹងខ្ញុំអាចទៅ share caption អ្វីដែលខ្ញុំចង់ទៅ share នៅទីនេះហើយបន្តមកទៀតខ្ញុំធ្វើការ click នៅកន្លែងនេះទៅគឺអាចផ្ញើជា caption បាននៅលើ story ហ្នឹងហើយនៅក្នុង story នេះយើងអាចធ្វើការ add ទៅលើ sticker ដែលយើងពេញចិត្តឬក៏វាតកតងជាមួយនឹង poster របស់យើងឲ្យកាន់តែស្រស់ស្អាតឬក៏យើងចង់បិទបាំងកន្លែងណាមួយអញ្ចឹងណាហើយយើងក៏អាច add text ដែរអញ្ចឹងវាស្ទើរតែដូចជាមួយនឹង Facebook ដែរបងប្អូនប៉ុន្តែវាលើស Facebook ថងមួយថានៅពេលដែលយើងធ្វើរួចយើងអាចធ្វើការ share story នឹងបានទៀតផងដែលវាស្តៀងជាមួយនឹង Instagram ដែរហើយមួយទៀតទៅទៅមួយកន្លែង post បងប្អូននៅពេលដែលយើងចុច post ទៅកន្លែងនេះវានឹង load ទៅកន្លែងមួយដែលអនុញ្ញាតដល់គ្នាកម្រិតទៅលើអ្នកដែលឃើញទៅលើ story នឹងថាតើ everyone to see story ឬក៏កម្រិតធម្មតា close friend ឬក៏យ៉ាងណាហើយឥឡូវនេះខ្ញុំសាកកំណត់ត្រឹមតែ specific ទេគឺ close friend របស់ខ្ញុំហើយខ្ញុំចុច save ទៅអញ្ចឹងខ្ញុំចូលទៅកាន់ profile Telegram ខ្ញុំមួយទៀតខ្ញុំឃើញ story មួយហ្នឹងឯងតើគ្នាអញ្ចឹងលយមែនតើហើយខ្ញុំអាចធ្វើការ react ឬក៏ comment ឬក៏ voice response ទៅលើ story បានទៀតលយមែនតើតើគ្នា Telegram ពេលខ្លះវាយើងមាន chat ច្រើនហើយយើងចង់បង្កើតជា group folder អញ្ចឹងកន្លែងនេះយើងហៅថា folder ឥឡូវខ្ញុំនឹងបង្ហាញតើគ្នារបៀបបង្កើតឥឡូវនេះខ្ញុំសាកលុប folder នេះចោលសិនគឺលុបតែម្ដងតើគ្នាហើយខ្ញុំនឹងទៅបង្កើតឡើងវិញជាមួយនឹងតើគ្នាអញ្ចឹងយើងក៏ចូលទៅកាន់ setting របស់ profile Telegram យើងតើគ្នាហើយយើងចូលកន្លែង chat folder នឹងតែម្ដងហើយយើងអាច add unread folder ចូលទៅក្នុង chat folder មួយដើម្បីងាយស្រួលថាសារណាខ្លះយើងអត់ទាន់អានយើងចូលទៅ folder ហ្នឹងទៅយើងអានតែម្ដងហើយយើងអាច create new folder ចុះយើងអាចដាក់ឈ្មោះ folder យើងតែម្ដងតើយើងដាក់ឈ្មោះអីអាស្រ័យទៅលើយើងណាហើយបន្តមកទៀតយើង include chat ហ្នឹងគឺជា chat ដែលយើងដាក់នៅក្នុង category ហ្នឹងហើយកន្លែងនេះគឺយើងអាច add នៅពេលក្រោយបានទៀតយើង select លើ chat ហើយយើងធ្វើការ add តែម្ដងឥឡូវនេះខ្ញុំ add មួយសិនខ្ញុំចុច save គឺរួចហើយអញ្ចឹងខ្ញុំចូលទៅមើលកន្លែងមិញនេះទៅគឺឃើញ folder ថ្មីចំនួន2គឺ unread ហើយនិង customer
នៅក្នុង Telegram នៅពេលដែលយើងធ្វើការ forward message យើងអាចកំណត់ឲ្យ message ហ្នឹងអត់មានឈ្មោះអ្នកដែលសរសេរ message ហ្នឹងទេពេលខ្លះវាអាចធ្វើឲ្យយើងអាចធ្វើការរក្សានៅ privacy របស់អ្នកដែលយើង forward message គាត់ហ្នឹងឬក៏មួយទៀតយើងអាចធ្វើដូចជាយើងជាអ្នកផ្ញើ file ហ្នឹងដែលអត់មានអ្នកគេផ្ញើតឲ្យយើងអញ្ចឹងធ្វើការ hide នៅត្រង់នេះមក hide កន្លែង sender name នេះមកគឺយើងអត់ឃើញឈ្មោះអ្នកផ្ញើទៀតទេនៅពេលដែលយើង forward មកបងប្អូនគ្នាចឹងបងប្អូនឃើញ message ពីរហ្នឹងគឺខុសគ្នាមួយខ្ញុំអត់បានដាក់កន្លែងមិញហើយមួយទៀតខ្ញុំដាក់ចឹងណាបងប្អូនគ្នាមួយទៀតបងប្អូននេះជា tip សម្រាប់យើងផ្ទាល់ខ្លួនវិញក្នុងករណីនៅពេលដែលគេ forward message យើងហើយយើងអត់ចង់ឲ្យអ្នកផ្សេងទៀតអាច click កន្លែងឈ្មោះដែលបង្ហាញហ្នឹងចូលមក profile យើងទេដោយករណី message មួយនេះអញ្ចឹងនៅពេលដែលខ្ញុំ click នៅកន្លែង pro resume ហ្នឹងគឺអត់ចូលទៅក្នុង chat pro resume ទេដោយសារតែ pro resume គាត់បានកំណត់កន្លែង privacy របស់គាត់អត់ឲ្យគេ click ទៅចូលមកដល់គាត់បានទេបងប្អូនគ្នាអញ្ចឹងណាអញ្ចឹងដើម្បីកំណត់បងប្អូនគាត់ឲ្យចូលទៅ setting របស់យើងកន្លែង profile ហ្នឹងហើយបន្តមកទៀតបងប្អូនយកកន្លែង privacy and security អញ្ចឹងនៅក្នុង privacy and security បងប្អូនធ្វើការ scroll ចុះក្រោមមកបងប្អូននឹងឃើញកន្លែងមួយដាក់ថា forward message អញ្ចឹងកន្លែង forward message ហ្នឹងខ្ញុំដាក់ nobody ឯងអញ្ចឹងបើសិនជាបងប្អូនដាក់ my contact មានន័យថា contact បងប្អូនអាច click មកបានឬក៏ដាក់ everybody មានន័យថានរណាគេក៏អាចឆាតមក click តាមហ្នឹងទៅឆាតចូលបងប្អូនបានហើយអញ្ចឹងណាខ្ញុំគិតថាវាល្អដែរដែលយើងកំណត់កន្លែងនេះបងប្អូនវាជួយការពារកុំឲ្យអ្នកផ្សេងអត់ដែលស្គាល់យើងជិះតែឆាតមកយើងបានអញ្ចឹងណាបងប្អូននៅក្នុង post ទាំងអស់មិនថា group ឬក៏ channel មានកន្លែងធ្វើការដាក់ react ដែល group ចាស់បង្កើតមកដំបូងគឺអត់មាន react ហ្នឹងឯងអញ្ចឹងដើម្បីធ្វើការ turn on ទៅលើ react នៅលើ post នៅក្នុង group ឬក៏ channel បងប្អូនចូលទៅក្នុង group setting ឬក៏ channel setting បងប្អូនហើយបន្តមកទៀតបងប្អូនធ្វើការ scroll ចុះក្រោមឃើញកន្លែង react ហ្នឹងយើង turn on វាតែម្ដងកន្លែងនេះណាយើង turn on យើងអាចកំណត់ថាតើនៅក្នុងកន្លែងហ្នឹងតើអ្នកចង់ឲ្យមាន react គេខ្លះនៅក្នុង post របស់ group ឬក៏ channel របស់អ្នកគ្នាណាអញ្ចឹងការ turn react បើសិនជា group យើងធ្វើការលក់ដូរឬក៏ជាការ discuss អីវាជួយឲ្យយើងអាច earn engagement បានច្រើនតាមរយៈការ like ការ react អីចឹងទៅបងប្អូនអញ្ចឹងដោយករណីនេះអត់មាន react ខ្ញុំធ្វើការ react មួយតែម្ដងនៅក្នុង Telegram channel ឥឡូវមានកន្លែងមួយល្អមែនទែនដែល keep privacy កាន់តែប្រសើរគឺអត់ឲ្យគេ copy ឬក៏ forward message ដល់គ្នាទៅក្រៅបានទេសូម្បីតែធ្វើការ screen shot ឬក៏ record ទៅលើហ្នឹងក៏បានដែរអញ្ចឹងដើម្បីកំណត់ទៅលើកន្លែងហ្នឹងយើងហៅថា restrict content ណាអញ្ចឹងបងប្អូនចូលទៅកាន់ channel setting មកហើយបន្តមកទៀតយើងធ្វើការ scroll ចុះក្រោមទៅរកពាក្យ channel type អញ្ចឹងបងប្អូន click យក channel type ហ្នឹងហើយបន្តមក scroll ទៅក្រោមមកអស់បងប្អូនឃើញ restrict saving content អញ្ចឹងគឺយើងការពារឲ្យគេ forward ឬក៏អីទាំងអស់បងប្អូន Telegram យើងអាច add ប៊ូតុង translate បានណាបងប្អូនគ្រាន់តែចូលទៅកាន់ setting យកនៅត្រង់កន្លែង language ហើយបន្តមកទៀតយើងធ្វើការ turn on show translate ប៊ូតុងចឹងក្រោយពីធ្វើរួចបងប្អូនគ្រាន់ចូលមកកាន់ chat យើងអាចឃើញប៊ូតុងនឹងបានហើយអញ្ចឹងយើងអាចធ្វើការ translate ដូចអ្វីដែលបង្ហាញនៅលើវីដេអូនេះអញ្ចឹង